ស្គាល់បានអ្នកលើកដៃគេណាស្គាល់ខ្លះ ឥឡូវឈើ5បន្តិចសូមអធិស្ឋានបងអឺលោកពូគាត់គឺជាមេបញ្ជាការ OK កងរាជវុធហាត់ស្រុកទឹកផុសដែលជាមេបញ្ជាការកងរាជវុធហាត់ដែលទៅមកទទួលភារកិច្ចនៅស្រុកទឹកផុសណាឈ្មោះគាត់គឺប៉ុនចិន្តាហើយលោកពូម្នាក់ទៀតគាត់គឺជាមេបញ្ជាការរងកងរាជវុធហាត់ស្រុកទឹកផុស ឈ្មោះលោកពូអុកណាំណាកូនចឹងពួកកូនកូនអាចស្គាល់គាត់ហើយហើយនៅពេលអ្នកដែលមានបញ្ហាក៏អាចនឹងជួបគាត់ដែរណាកូនកូនស្គាល់ហើយហើយ OK អ្នកកូនត្រង់ប្រាប់ស្ដាប់ណានៅប្រសាសន៍ដ៏មានតម្លៃរបស់លោកមេជាការកងរាជវត្តស្រុកទឹកផកូន បាទជាផុសផងសូមលោកលោកនាយកបាទเป็นលោកនាយករងព្រមទាំងសិទ្ធិអ្នកគ្រូទាំងអស់ព្រមទាំងលោកគ្រូអ្នកគ្រូជាទីគោរពរាប់អាននិងបងប្អូនដែលជាសិស្សានុសិស្សដែលមានវត្តមានរៀននៅសាលាអន្តរជាតិ Edward ជាស្រ័យមកបាយនេះដែលរៀននៅសាលាអន្តរជាតិ Edward អឺជាទីរាប់អានថ្ងៃនេះខ្ញុំបាទអឺមានសេចក្តីរីករាយដែលមានកិត្តិយសដែលលោកនាយកអញ្ជើញខ្ញុំបាទឲ្យខ្ញុំចូលរួមផ្សព្វផ្សាយជាមួយនឹងក្មួយក្មួយក៏ដូចជាកូនកូនដែលរៀននៅសាលានេះ វាសនា ចឹងការផ្សព្វផ្សាយរបស់ពូក៏ដូចជាអ៊ំគឺមានតែពីរចំណុចទេពាក់ព័ន្ធចំណុចទី1ពាក់ព័ន្ធនឹងគ្រឿងញៀនទី2ផ្សព្វផ្សាយឲ្យមួយមួយកូនកូនយល់ដឹងពីចរាចរណ៍ឬគោកចឹងក្នុងចំណោមទាំងអស់នេះអឺបងប្អូនមួយមួយដែល មានអាយុពេញក្នុងការបើកបរគឺបងប្អូនយល់ច្បាស់ណាស់ហើយមើលអឺមួយទៀតគូសុំសួរបន្តិចតែដឹងស្គាល់ទេគ្រឿងញៀនមេញអាបងប្អូនមួយមួយណាដែលស្គាល់មើលសុំលើកដៃមើលគ្រឿងញៀនវាមានមុខមាត់មិនបាទ អញ្ចឹងគ្រឿងញៀនវាគ្មានមុខមាត់ទេក៏ប៉ុន្តែវាជាថ្នាំមួយដែលធ្វើឲ្យប៉ះពាល់ដល់សង្គមដល់កិត្តិយសក្រុមគ្រួសារក៏ដូចជាប៉ះពាល់ដល់ក្មេងៗដែលជាទំពាំងក្នុងវិស័យដែលបន្តវេនសម្រាប់សង្គមជាតិ ដូច្នេះក្នុងអឺការផ្សព្វផ្សាយពាក់ព័ន្ធជាមួយគ្រឿងញៀននេះក្នុងនាមខ្ញុំជាមេជាការកងរាជវត្តហាត់ក៏ដូចជាមេជាការរងលោកនាយកសាលាលោកគ្រូអ្នកគ្រូគឺពីច្រើនគាត់បានយល់ដឹងច្បាស់អំពីគ្រឿងញៀនអញ្ចឹងខ្ញុំក៏សូមផ្សព្វផ្សាយឲ្យក្មួយៗកូនកូនសូមជៀសឲ្យផុត ពីការប្រើប្រាស់គ្រឿងញៀនក៏ដូចជាខ្សែគប់នៅមិត្តភ័ក្តិដែលមិនល្អដូចជាដើរលេងមិនចូលរៀនចូលសាលាមិនស្ដាប់បង្គាប់លោកគ្រូអ្នកគ្រូដែលធ្វើឲ្យឪពុកម្ដាយក៏ដូចជាលោកគ្រូអ្នកគ្រូពិបាកចិត្តអញ្ចឹងសូមជៀសឲ្យផុតកន្លែងហ្នឹង។